ជាដំបូងខ្ញុំសូមគោរពដល់សម្តេចពុកជំទាវម៉ាក់ហើយក៏ដូចជាពូអភិបាលខេត្តក៏ដល់មានជ័យក៏ដូចជាមេតាហានទាំងធំរហូតដល់តូចទាំងអស់គឺរឿងវាកើតឡើងជា10ឆ្នាំហើយបងប្រុសខ្ញុំទៅធ្វើតាហានស្ម័គ្រចិត្តរហូតដល់គាត់បានសាក់ថ្លៃជាគ្រូហើយគាត់មកធម្មតាវិញប៉ុន្តែវាមានរឿងមួយដែលខ្ញុំអាណិតបងខ្ញុំគឺរឿងតំណែងខ្ញុំមានអារម្មណ៍ថាខ្ញុំលើកពីបងខ្ញុំប៉ុន្តែខ្ញុំបងខ្ញុំជាមនុស្សធម៌ហើយគាត់ស្លូតដែរគេចឹងគេធ្វើបាបមិនថានៅផ្ទះឬក៏ទៅដល់ណាទេគឺជឿតែគេធ្វើបាបចឹងខ្ញុំចង់ឲ្យថ្នាក់ដឹកនាំគាត់ពិនិត្យរឿងតំណែងព្រោះលើកថាបងខ្ញុំថាថ្លៃខ្លាំងសាហាវណាស់ហើយចឹងប្រាក់ខែគាត់បើកមកអត់សមនៅគាត់នៅតំណែងចឹងជួយពិចារណាឡើងវិញព្រោះគាត់មិនមែនទៅធ្វើតារាជាងបាត់1000ដុល្លារទេគឺគាត់ទៅការពីព្រំដែនលះបង់សាច់ស្រស់ឈាមស្រស់ចឹងអ្នកលក់នៅដល់មានជ័យជួយពិនិត្យពិចារណាឡើងវិញ